អញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអបអរសាទរតារាចម្រៀងពេជ្រសូលីកាបានសម្រាលកូនដោយសុវត្ថិភាពហើយនៅព្រឹកនេះជាការពិតណាស់ដែលក្រោយពេលពពោះអរិយាពេលជាច្រើនខែពេលនេះតារាស្រីតូចច្រឡឹងពេជ្រសូលីកាបានឃើញមុខមាត់កូនហើយដែលបានសម្រាលនាថ្ងៃនេះដោយសុវត្ថិភាព មុននេះបន្តិចស្វាមីជាទីស្រឡាញ់របស់នាងបានធ្វើការបង្ហោះជាមួយនឹងវីដេអូខ្លីមួយដែលបានបង្ហាញពីសកម្មភាពប្រួយបារម្ភការលំបាកក៏ដូចជាការមើលថែបានយ៉ាងល្អចំពោះភរិយាខណៈពេលកំពុងតែឈឺពោះសម្រាលកូនយ៉ាងណាមិញថ្វីត្បិតតែតារាស្រីរូបនេះមិនទាន់បង្ហាញជារូបភាពមុខមាត់កូនឲ្យច្បាស់បែបណាក្តីក៏ប៉ុន្តែនៅក្នុងវីដេអូនោះផង នាងបានបង្ហាញថានាងសម្រាលកូនដោយសុវត្ថិភាពរីឯមុខមាត់កូនក៏គួរឲ្យខ្នាញ់ផងដែរចាអបអរសាទរផងពេលនេះពេជ្រសូលីកាទទួលបានកូនដ៏គួរឲ្យស្រឡាញ់ហើយយើងឃើញថាគឺពិតជាគួរឲ្យស្រឡាញ់ថែមទាំងខ្ជុំទៀតផងពីព្រោះថាប៉ាក៏សង្ហាម៉ាក់ៗក៏ស្អាតចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមអញ្ជើញតែត្រឹមនេះអរគុណមកបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរុករកដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា